ជើមនិងតុំសវ័តដាក់មួយបតរួមគ្នាខ្ល្លាយការប្តេតមិនចង់បែកឡើងផ្អល់ភុំហ្វេនហ្វេនឃើញនីជើមហៅសវ័តប្អូនស្រាប់តែចូលខមមិនបែបនេះថាបងប្អូនជួយទីកគ្រប់រອບអានព ਿਆ ពនជាមួយនឹងករណីនីជើមនិងតុំសវ័តប៉ះគ្នានៅក្នុងពេលថ្មីថ្មីនេះបានបង្កអោយមានការចាប់អារម្មណ៍យ៉ាងខ្លាំងព ਿਆ ពនជាមួយនឹងដាក់ចម្រៀងមួយបតនឹងខ្ល្លាយការប្តេតចង់មិនចង់បែក web point ជាមួយនឹងបទចម្រៀងនេះដែលជាការបោសស្រាយរវាងលោកតុំសវ័តជាមួយនឹងលោកជឿមដែលបានដែលស័ក្តិសិងតៃជាអ្នកចម្រៀងដែលកំពុងតែទទួលបាននឹងការចាប់អារម្មណ៍មួយរយៈចុងក្រោយនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតនិជើមនិងតុំសវ័តដាក់មួយបទរួមគ្នាคล้ายកាបတ်បတ်ចောင်းបែក هاي ឡើងល្បីផ្អើលខ្ញុំជាពិសេស fan fan ឃើញជើមនឹងសវ័តថាបងអូនហ្នឹងស្រាប់តែម្នាក់ៗចូល comment ថាអូចុះក្រៅមានវីដេអូនៅក្នុងសកម្មភាពដែលបងប្អូនប្រជាប្រិយមិត្តច្បាស់ជាបានស្គាល់ពពាន់ជាមួយនឹងតុំសវ័តចែកជាមិនខានដែលជាប៉ែកជនល្បីឈ្មោះក្រោយពេលដែលប្រឡងធ្លាក់នៅក្នុងកម្មវិធីប្រឡងចម្រៀងកម្រិតណាពិភពលោក Cambodian Idol ធ្លាក់ត្រឹម រាជចែកអូឌីសិនដោយសារតែទុំសវ័តមានសម្ដែងពីរសរដៀងក្នុងលោកឆនសវណ្ណរាជបើទោះបីជាទុំសវ័តមិនបានពៀនក៏ប៉ុតមិនប៉ុន្តែទទួលបាននឹងការគ្រប់ត្រយ៉ាងខ្លាំងអំពីសម្ណាក់ហ្វេនហ្វេនទូទៅជាច្រើនស្ទើរតែមិនគួរជឿហើយថែមទាំងមានឱកាសការងាររោគលុយបានយ៉ាងច្រើនពិសេសទទួលបានថវិការហូតដល់5000ដុល្លារពីសម្ដេចតេជោថែមទៀតផងដែរ គួរចាប់អារម្មណ៍ម្ល៉េះនោះកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2022แฟนแฟนភ្ញាក់ផ្អើលសារជាថ្មីម្ដងទៀតក្រោយពេលដែលឃើញលោកជើមមបុលទុំសវ័នមកលេងផ្ទះរបស់ខ្លួននៅឯស្រុកគំណាតព្រមទាំងបានបងស្ស្រាយចម្រៀងរួមគ្នាផ្អើលភូមិពិតជាពីរួមយ៉ាងម្នាក់ដោយបបនេះមានចំណងជើងថាខ្លាកការបិទបិទមិនចង់បែកដែលជាសម្នៀងតាមរបរលោកឆៃវិរយជន នៅក្នុងនោះផងដែរនេះជើមបានបង្ហោះវីដេអូដែលភ្ជាប់មកជាមួយនឹងសារដល់គូអាចចាប់អារម្មណ៍ថាខ្ញុំនឹងប្អូនទុំសវ័តច្រៀងរួមគ្នាមួយបទផ្ញើជូនបងប្អូនស្ដាប់កំសាន្តអារម្មណ៍បានហើយចិត្តភ្ញោមហើយហើយបងប្អូនមានឈុត karaoke សម្រាប់ជួបជុំពុកម៉ែបងប្អូនសម្រាប់កំសាន្តឬនៅតោះប្រញាប់ឡើងក្រុមហ៊ុន esports នឹងមាន promotion ពិសេស អ្នកដែលមិនធ្លាប់ទិញ model ប្រភេទ A680 មួយគ្រាប់ថែមជូន BG មួយកេសហើយក៏ដូចគ្នា fan fan ចូលទៅ comment ថាហៅគេសតតែអានេះអានោះជើមួយបងជើមឯងនឹងឆ្ងាយណាស់គឺពិរោះណាស់ប្អូនជុំពីអ្នកនឹងណ៎ខ្លះគឺជាបងអ្នកណាខ្លះជាប្អូនពិរោះខ្លាំងនឹងមានការកោតសរសើរថា របស់ជើមជៀងជាមួយនឹងទុំសវັດហើយជើមគួរតែហៅទុំសវັດបងជាដាមនៅក្នុងនោះផងដែរដោយសារតែគេនឹងមានវ័យ27ឆ្នាំឯជើមឯងទើបតែ25សុសនឹងហៅគេប្អូនកុនម៉ងដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like